ួយទ្រទ្រង់ជីវភាពនិងការចូលរួមកាត់បន្ថយការខ្វះខាតក្នុងការរស់នៅរបស់បងប្អូនអ្នករត់ម៉ូតូដុបនៅទូទាំងខេត្តព្រះវិហារក្រៅអំពីអត្ថប្រយោជន៍សំខាន់ដែលក្រុមអ្នករត់ម៉ូតូដុបខេត្តទទួលបានលើការព្យាបាលជំងឺនៅមន្ទីរពេទ្យការជួសជុលម៉ូតូដែលឥតគិតថ្លៃនិងធានាបានការការពារផ្លូវច្បាប់នានាផងដែរកាលពីព្រឹកថ្ងៃទី7អធិស្ឋានកាលពីព្រឹកថ្ងៃ7រោចខែទុតិយស័កឆ្នាំចសម្រាប់ប្រសាពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី3ខែសីហាឆ្នាំ2018ក្រុមអ្នករត់ម៉ូតូដុបប្រមាណ136នាក់ទទួលបានការឧបត្ថម្ភសម្បកម៉ូតូដែលប្រគល់ផ្ទាល់ដោយអាយដមអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារនិងជាប្រធានកិត្តិយសក្រុមអ្នករត់ម៉ូតូដុបខេត្តព្រះវិហារអាយដមអភិបាលខេត្តបានបញ្ជាក់ថាសមាគមអ្នករត់ម៉ូតូដុបនេះបង្កើតឡើងក្នុងគោលបំណងដើម្បីជួយដល់ពួកគាត់ដោយជួយចេញទាំងថ្លៃសេវាថែទាំសុខភាពជួសជុលម៉ូតូរបស់ពួកគាត់នៅពេលដែលមានការខូចខាតនិងមានទីតាំង4កន្លែងសម្រាប់ជួសជុលជូនពួកគាត់ដែលអត់គិតថ្លៃផងដែរលោកក៏បានធ្វើការបញ្ជាក់បន្ថែមថាអ្វីដែលយើងចង់បានពីពួកគាត់គឺការចូលរួមសហការផ្តល់ព័ត៌មានដល់អាជ្ញាធរដូចជាបញ្ហាសន្តិសុខសណ្តាប់ធ្នាប់បញ្ហាជួញដូរគ្រឿងញៀនអំពើហិង្សាចោរកម្មការជួញដូរមនុស្សបញ្ហាចរាចរណ៍លក្ខណៈជាចុងក្រោយលោកអ៊ុនច័ន្ទក៏បានមានប្រសាសន៍ផ្ដាំផ្ញើនិងក្រើនរំលឹកដល់បងប្អូនអ្នករត់ម៉ូតូទាំងអស់ត្រូវចេះសាមគ្គីគ្នាខិតខំរត់ម៉ូតូដុបដើម្បីប្រាក់ចំណូលគ្រប់គ្រងជីវភាពគ្រួសារមិនត្រូវយកប្រាក់កាសដែលខិតខំទៅលេងល្បែងស៊ីសងគ្រប់ប្រភេទនោះទេយ៉ាងវិញទៀតគួរព្យាយាមខិតខំបន្ថែមជាមួយនឹងការងាររបស់ខ្លួនហើយកុំព្យាយាមសែកនៅគ្រឿងសង្វឹងឬក៏គ្រឿងញៀនផ្សេងផ្សេងដើម្បីបញ្ជៀសនៅសកម្មភាពមិនប្រសើរនៅក្នុងមូលដ្ឋានចា៎ឃើញថាជាមួយទៅនឹងសកម្មភាពចារបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាលោកអភិបាលខេត្តព្រះវិហារចាលោកអ៊ុនចន្ទដានៅក្នុងការបង្កើតក៏ដូចជាចាអភិរក្សថែរក្សានៅដូចជាសមាគមអ្នករត់ម៉ូតូដុបចានៅខាងខេត្តព្រះវិហារជាចំណុចមួយដែលល្អប្រសើរមែនទែនចាដែលយើងឃើញថាជាចំណុចមួយនៅក្នុងការជួយទៅដល់សេដ្ឋកិច្ចបងប្អូនប្រជាពលរដ្ឋចាក៏ដូចជាការលើកស្ទួយឲ្យតម្លៃចាផ្ដល់ភាពកក់ក្ដៅមួយចំនួនទៀតចាទៅដល់បងប្អូនដែលជាចាពូពូអីក្ដីចាដែលជាអ្នករត់ម៉ូតូដុបចាដែលយើងដឹងថាបច្ចុប្បន្នសេវាកម្មរថម៉ូតូដុបនេះគឺកំពុងតែពេញនិយមមិនដែរចានៅក្នុងប្រទេសយើងនិយាយទៅសំខាន់តែម្ដងហើយចម្បងទៅទៀតចាមិនត្រឹមតែប៉ុណ្ណោះគឺថាផ្ដល់នៅតម្រូវការដល់បងប្អូនប្រជាពលរដ្ឋយើងទូទៅចាបានល្អប្រសើរអ្វីទៀតហ្នឹងគឺជួយជ្រោមជ្រែងទៅខាងជីវភាពតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋចាព្រោះជាមជ្ឈបាយមួយដែលគេថាបងប្អូនប្រជាពលរដ្ឋយើងដែលអាចមានសមត្ថភាពចានៅក្នុងការស្វែងរកឬក៏ជាមជ្ឈបាយទៅថាសំរុំចាសម្រាប់បងប្អូនខ្លះទៅចាលោកប្រកបកិច្ចការងារកសិកម្មអីក្តីចឹងទៅចាក៏ឆ្លៀតពេលរួចទំនេរកិច្ចការងារចឹងទៅចាបង្កើតនៅរបរមួយទៀតចាដើម្បីបន្ថែមចំណូលនៅក្នុងក្រុមគ្រួសារចាហើយអ្វីដែលសំខាន់ឃើញថាខាងខេត្តព្រះវិហារចាដែលមានការយកចិត្តទុកដាក់ពីលោកអភិបាលខេត្តអ៊ុនចន្ទដាផងចាមានការបង្កើតជួយឧបត្ថម្ភចាជាមួយទៅនឹងសេវាថ្លៃជួសជុលរួមជាមួយទៅនឹងសេវាថ្លៃថែទាំសុខភាពរបស់ពួកគាត់ចាតែចំណុចនេះគឺធ្វើឲ្យកាន់តែមានភាពកក់ក្ដៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រះវិហារផ្ទាល់តែម្ដងចាក៏ដូចជាជួយជំរុញនៅសេដ្ឋកិច្ចគ្រួសាររបស់ពួកគាត់គឺកាន់ឲ្យកាន់តែល្អប្រសើរថែមទៀតផងដែរចាអរគុណណាស់អរលោកលោកស្រីអ្នកនាងកញ្ញាយើងសូមបញ្ចប់នៅព្រឹត្តិការណ៍នេះត្រឹមនេះចាហើយយើងនឹងងាកមកចាប់អារម្មណ៍ជាបន្តនៅក្នុងព្រឹត្តិការណ៍ក្នុងកម្មវិធីជាបន្តទៀតចាដោយ